សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកំពីស្ទីមណាថ្ងៃនេះយើងនៅលើប្រធានបទយើងដដែលគឺ Python topic សម្រាប់យើងថ្ងៃនេះគឺ first programming your first program yeah ហើយ program ដែលយើងនឹងសរសេរជាមួយគ្នាគឺយើងប្រើ function មួយដែលយើងហៅថា print function print function នៅក្នុង Python តើតើនឹង function ជាទូទៅយើងច្រើនតែឃើញវងកញ្ចក់ណាដូចនៅក្នុងនេះ print function គឺមានអក្សរ print ហើយនឹងមានវងកញ្ចក់មកគូណាអូខេតោះឥឡូវយើងមើលតែម្ដងទៅហើយ yeah print function នេះគឺយើងប្រើច្រើនមែនតើសារប្រើមែនតើនិយាយទៅគឺប្រើសរសេរវារាល់ថ្ងៃណាបាទដូចខ្ញុំអញ្ចឹងទៅសេវារាល់ថ្ងៃតើតើនឹង function print ឥឡូវយើងនឹងទៅសេកូន program មួយយើងនឹងមាន program ខ្លួនឯងហើយដែលយើងឲ្យ python ហ្នឹងទៅសេអក្សរ hello world hello world មានសញ្ញាឧទាននៅខាងក្រោយអញ្ចឹងគ្រប់ការ print ទាំងអស់គឺយើងប្រើ print function ហ្នឹងឥឡូវយើងមើលរបៀបសរសេរតើយើងសរសេរយ៉ាងម៉េចយើងមានពីរជំរើសដែលយើងអាចសរសេរបានណាឥឡូវយើងមើលជំរើសទី1អញ្ចឹងគឺយើងសរសេរអក្សរ print ហើយបើកវងកញ្ចក់យើងហៅ single quotation mark អាសញ្ញាបន្តហ្នឹងយើងបើក single quotation mark ហើយសរសេរពាក្យ hello world នៅខាងក្នុងហ្នឹងហើយបិទមកវិញរួចយើងបិទវងកញ្ចក់មកវិញនេះគឺជាវិធីទី1ហើយវិធីទី2គឺដូចគ្នាដែរគ្រាន់តែខុសគ្នាត្រង់បតក1ទៅជាបតក2ឬក៏ធ្មេញកណ្ដោលនៅក្នុងភាសាអង់គ្លេសយើងហៅបតក1ហ្នឹងគឺ single quotation mark ហើយបតក2ហ្នឹងគឺ double quotation mark អញ្ចឹងយើងអាចប្រើភាសាអង់គ្លេសបដាបដាទៅដែលតែបើសិនជាយើងអានសៀវភៅ research ខ្លួនឯងគឺយើងនឹងឃើញពាក្យទាំងអស់ហ្នឹងឯងអញ្ចឹងវាអាចងាយស្រួលសម្រាប់យើងដែរអូខេនៅពេលដែលយើងទៅសេកូដប៉ុណ្ណឹងមកគឺវានឹងផលិតជាផលិតផល print statement ហ្នឹងឲ្យយើងគឺចេញមកគឺ hello world ដូចគ្នាណាហើយពណ៌នេះខ្ញុំគាត់តែដាក់ឲ្យវារំលេចឡើងឯងគឺវាអត់មាន print ទេចេញពណ៌ផ្សេងអញ្ចឹងទេអូខេឥឡូវយើងមើលពីរបៀបសរសេរហើយឥឡូវយើងសរសេរខ្លួនឯងម្ដងអញ្ចឹងដើម្បីចាប់ដើមសរសេរខ្លួនឯងនៅលើ computer កំពីរបស់អ្នកទាំងអស់គ្នានឹងចុច control l អក្សរ t អញ្ចឹងខ្ញុំចុច control l t យើងវាចេញផ្ទាំងនេះមួយផ្ទាំងនេះយើងនឹងជជែកគ្នាមានមេរៀនដែលត្រូវជជែកគ្នាទាក់ទងនឹងផ្ទាំងមួយនេះយើងហៅថាជា console របស់កំពីឬក៏យើងហៅឈ្មោះវាចំសម្រាប់ទូទៅនោះគេហៅតកតងនឹងមេរៀននឹងគឺយើងហៅថា command line linux command line ដែលយើងប្រើនៅក្នុង bash ណាយើងអត់តនិយាយទេគ្រាន់តែឥឡូវយើងប្រើវាបដាបដាទៅតកតងនឹងការបញ្ជាកំពីរបស់យើងភាគច្រើនយើងអាចបញ្ជាវាពីទីនេះបានហើយអ្នកសរសេរកូដភាគច្រើនគឺប្រើនឹងណាអញ្ចឹងឥឡូវយើងអត់តន់ដៃទេយើងគ្រាន់តែប្រើវាសិនឥឡូវខ្ញុំចង់ទៅសេ
program ដែលយើងដាក់មកមិញហ្នឹងដាក់ print ឥឡូវខ្ញុំប្រើ double quotation mark hello world យើងដូចយើងបញ្ជាក់គ្នាមិញហ្នឹងប៉ុន្តែខុសគ្នាត្រង់អីគេខុសគ្នាត្រង់ខ្ញុំអត់មានសញ្ញានៅខាងមុខនេះអញ្ចឹងច្បាស់ណាស់ថាពេលដែលខ្ញុំinterview មកគឺវានឹងមានបញ្ហា yes អញ្ចឹងវាដាក់ bus syntax error unexpected token bla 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 អញ្ចឹងយើងអត់ទាន់អាចរ៉ាន python បានទេដោយសារតែកន្លែងនេះចេញមកគឺវាមិនទាន់នៅក្នុង programming python ទេអញ្ចឹងដើម្បីបើកវាមកគឺយើងត្រូវសរសេរពាក្យ python ពីមុនសិនបានន័យថាយើងចង់ប្រើ programming language python នឹងវានឹង activate កន្លែងនេះគឺវាបញ្ជាក់ប្រាប់យើងថា python version ណាដែលយើងប្រើណាព័ត៌មានរបស់វាអូខេកន្លែងនេះ default ឡើងទៅត្រូវ update ទៅត្រូវហ្នឹងអូខេអញ្ចឹងពេលវាចេញបែបនេះមកនេះយើងឃើញអាចុចចុច3នេះសញ្ញាហ្នឹងគេសញ្ញាធំជាងណាឬក៏យើងអាចហៅសញ្ញាព្រួញ3ហ្នឹងគឺយើងអាចសរសេរវាបានដែរតោះឥឡូវយើងសរសេរមក print double quotation mark hello world no call នេះមួយអូខេព្រោះឲ្យ enter នេះយើងលទ្ធផលរបស់យើងគឺ hello world ឃើញដូចគ្នាហ្នឹងហើយចេញលទ្ធផលអានេះខ្ញុំសរសេរវិធីទី1ឥឡូវយើងសាកសរសេរវិធីទី2print single quotation mark hello world typing skill on maintain the say call la hold okay បានហើយយ៉ាងហើយយ៉ាងណាក៏ដែរគឺបានហើយ enter វាមកអូ my mistake អញ្ចឹងបើសិនជាយើងប្រើខាងមុខ single quotation mark ហើយខាងក្រោយក៏ត្រូវ single quotation mark ដែរដាក់ double quotation mark ចេញមកគឺមិនត្រឹមត្រូវទេជាបើសិនខ្ញុំចង់កែកូដបែបហ្នឹងយ៉ាកែមិនតិចបែបហ្នឹងខ្ញុំនៅក្នុង console របស់កុំពីនេះយើងចុចសញ្ញាព្រួញទៅលើបន្តិចទៅនេះអាកូដដែលយើងធ្លាប់បានសរសេរពីមុនមកគឺវាទីមកទាំងអស់ណាចេះខ្ញុំប្រើ arrow key យើងហ្នឹងព្រួញយើងមក look double quotation mark ដាក់ single quotation mark ហើយចុចអសអ n មកខាងក្រោយមក enter yes that's it គឺខ្ញុំបានសរសេរ python programming language ហើយវា print នៅពាក្យ hello world ចឹងខ្ញុំមានពីរវិធីអាចប្រើវិធីដែលយើងប្រើ print function ដូចគ្នាប៉ុន្តែយើងអាចប្រើជា single quotation mark ឬក៏ double quotation mark ហើយតែចាំថាបើបើកដោយ single quotation mark បិទវិញដោយ single ដូចគ្នាហើយបើបើកដោយ double គឺត្រូវបិទវិញដោយ double ដូចគ្នាឥឡូវសរសេរខ្លួនឯងហ្នឹងហើយឥឡូវចុចផុសវីដេអូសិនហើយយើងសរសេរខ្លួនឯងអូខេចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាបានទៅសេអានឹងហើយវារ៉ាន់មកដោយអ្វីដែលយើងបានជជែកជាមួយគ្នាឥឡូវ
គាត់នឹងជា quiz មុននឹងយើងបញ្ចប់មេរៀនរបស់យើងតទៅនឹង print function ហ្នឹងសំណួរទី1នោះគឺយើងមានចន្លោះពណ៌ក្រហមនេះដើម្បីបំពេញថាតើយើងគួរតែបំពេញពីអីនៅក្នុង Python programming របស់យើងដើម្បីឲ្យវា print ចេញមកនៅពាក្យ hi ឥឡូវយើងបំពេញពីអី yeah okay that's good គឺយើងបំពេញពាក្យ print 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 អញ្ចឹងយើងទៅសេនៅក្នុង console របស់យើងទៅ print យើងនឹងទទួលបានឲ្យវា print ចេញមកពាក្យ hi សំណួរទី2សួរថាតើយើងបំពេញអីខ្លះកន្លែងបន្ទាត់ក្រហមក្រហមហ្នឹងដើម្បីឲ្យវា print ចេញមកគឺគុំពី steam very good គឺទី1យើងបំពេញពាក្យ print ហើយយើងមើលនោះឃើញវាចាប់ផ្ដើមដោយអីគេគឺ double quotation mark double quotation mark អញ្ចឹងយើងត្រូវបញ្ចប់វិញដោយ double quotation mark ដូចនេះ okay congratulations job all sector អ្នកទាំងអស់គ្នាអាចទៅសេជាកម្មវិធីនៅក្នុង Python បានគឺដោយប្រើ print function នៅមេរៀនបន្ទាប់យើងនឹងមើលពី simple operation ការគណនាសាមញ្ញបូកដកជាពិសេសបូកអាចបូកដកគុណចៃហ្នឹងអូខេជួបគ្នានៅវីដេអូមេរៀនក្រោយទៀតអរគុណ